សួស្តីអ្នកទាំងអស់គ្នាបាទឥឡូវថ្ងៃជិតប្រជុំបណ្ណៃមកដល់បាទអញ្ចឹងក៏អាននៅអត្ថបទនេះមួយយកមកចែកជូនអ្នកទាំងអស់គ្នាបានដឹងថាហេតុអ្វីបានជាព្រះសង្ឃសូត្របទបរាភវសូត្រក្នុងពេលទៀបភ្លឺនេះរដូវប្រជុំបិណ្ឌបាទអូ my god ហេតុអីបាទចឹងស្ដាប់ទាំងអស់គ្នាក្នុងរដូវប្រជុំបិណ្ឌព្រះសង្ឃគ្រប់វត្តអារាមតែងតែនិមន្តសូត្របទបរាភវសូត្រនៅលើព្រះវិហារឬសាលាឆាន់នេះពេលទៀបភ្លឺក្រោយពីបញ្ចប់ការចាក់បទទំនួញប្រែតនិងបន្តពីបោះបាយបិណ្ឌរួចតើបរាភវសូត្រមានន័យដូចម្តេចហើយហេតុអ្វីបានជាព្រះសង្ឃចាំបាច់ត្រូវសូត្របទនេះនៅពេលជិតភ្លឺដូច្នេះបរាភវសូត្រមានន័យថាបែបបទឬក៏មេត្រាដែលបង្ហាញពីអត្ថន័យនៃសេចក្តីវិនិច្ឆ័យការសូត្របទបរាភវសូត្រនេះគឺជាការរៀបរាប់ពីសេចក្តីវិនិច្ឆ័យទាំងឡាយដែលជនប្រុសស្រីត្រូវជៀសវាងអូយេនៅពេលបានយល់ថាអ្វីជាសេចក្តីវិនិច្ឆ័យនិងអ្វីជាហេតុនាំឲ្យវិនិច្ឆ័យហើយជនានុជនគ្រប់រូបក៏បីគុំប្រព្រឹត្តឡើយនៅហេតុឬអំពើដែលនាំឲ្យវិនិច្ឆ័យនោះតាមអត្ថន័យនៃបរាភវសូត្រនេះសេចក្តីវិនិច្ឆ័យនោះគឺមាន12ប្រការពោលគឺ1ការត្រួសធម៌ឬក៏ស្អប់ធម៌នឹងឯង2ការសែបគប់នឹងជន់ជាអសប្បរោះ3ការដេកច្រើននិយាយច្រើនឥតប្រយោជន៍ខ្ជិលច្រអូសនិងខឹងច្រើន4ការមិនចិញ្ចឹមមាតាបិតា5ការភូតកុហកបោកបញ្ឆោតអ្នកដតីក៏ដូចជាបោកបញ្ឆោតខ្លួនឯងកុហកខ្លួនឯងអញ្ចឹងទៅបាទ6ការលាក់អាហារឆ្ងាញ់ឆ្ងាញ់និងធនធានដោយមិនចេះចែករំលែកដល់អ្នកផងទាំងពួងប្រាំពីរការប្រកាន់ជាតិប្រកាន់ត្រកូលប្រកាន់ឋានៈនិងមិនរាប់រកសាច់ញាតិរបស់ខ្លួន8ប្រព្រឹត្តល្បែង3ប្រការគឺល្បែងស្រីល្បែងស្រានិងល្បែងភ្នាល់ស៊ីសងនានា9ការមិនត្រេកអរនឹងភរិយាឬក៏ស្វាមីខ្លួនបាទយើងមានដៃគូហើយយើងអត់ត្រេកអរនៅជាមួយគ្នាទេបាទលួចទៅមានសហាយស្មន់អីចឹងទៅខាងក្រៅចឹងទៅ10បរោះចាស់យកស្រីក្មេងធ្វើជាភរិយានិងស្ត្រីចាស់យកប្រុសក្មេងធ្វើជាស្វាមី11ការជ្រើសរើសយកស្ត្រីឬបុរសដែលជាមនុស្សចាស់ខ្ជាយធ្វើជាគូកំណាន់ Don't you dare 12ជនកើតក្នុងត្រកូលខ្សត់ប្រាថ្នាចង់ធ្វើជាស្ដេចដោយគ្មានចំណេះវិជ្ជាតាមពិតទៅការសូត្របារានេះអាចសូត្រនៅពេលណាក៏បានដែរតែដោយហេតុថាម៉ោង4ឬ5ជិតភ្លឺគឺជាពេលដ៏ល្អបំផុតសម្រាប់ដាស់សតិនិងអប់រំមនុស្ស Nice ទី1
ពេលនេះជាពេលដែលជន់ប្រស្រីភ្ញាក់ពីដំណេករៀបចំខ្លួនមកវត្តជុំគ្នាដើម្បីបោះបាយបិណ្ឌសមាទានសិលនិងរៀបចំបាយទឹកនំចំណីប្រគេនព្រះសង្ឃដូច្នេះពេលនេះជាឱកាសដែលប្រជាពលរដ្ឋអាចស្ដាប់ឬព្រះសង្ឃសូត្របរាភសូត្រច្រើនជាងពេលណាណាទាំងអស់ Wow. ទី2ពេលនេះជាពេលដែលមនុស្សយើងមានអារម្មណ៍ស្រស់ថ្លាល្អមិនសូវស្មុគស្មាញឬជាប់ជំពាក់នឹងបញ្ហាជីវិតដែលជាហេតុនាំឲ្យបរិស័ទអាចឆាប់យល់ពីអត្ថន័យនៃបរាភវសូត្រនេះ Nice. ទី3ដោយសារតែក្នុងចំណោមសេចក្តីវិនិច្ឆ័យទាំង12កងនៃបរាភវសូត្រមានសេចក្តីវិនិច្ឆ័យមួយគឺសេចក្តីវិនិច្ឆ័យទី3ដែលសម្ដែងពីសេចក្តីវិនិច្ឆ័យដែលកើតឡើងពីការដេកច្រើននិងសេចក្តីខ្ជិលច្រអូសអត្ថន័យនេះពិតជាជាប់ជួននឹងការដាស់សតិប្រជាពុទ្ធបរិស័ទឲ្យក្រោកពីព្រលឹមដើម្បីបំពេញភារកិច្ចការងារអញ្ចឹងទៅបាទហេតុដូច្នេះត្រង់នេះហាក់ដូចជាការណែនាំប្រជាពលរដ្ឋឲ្យអនុវត្តផ្ទាល់តែម្ដងកុំឲ្យដេកប្រមួតនាំឲ្យវិនាសបាទយើងត្រូវតែដល់ម៉ោងភ្ញាក់ឧស្សាហ៍ព្យាយាមដើម្បីជីវិតរស់នៅប្រចាំថ្ងៃក្នុងនាមជាមនុស្សបាទយើងមិនទាន់អស់ខ្ចល់ទេបាទនៅតដំណើរទៅមុខទៀតអញ្ចឹងហើយយើងត្រូវតែឧស្សាហ៍ព្យាយាមអត់ធ្មត់ធ្វើការអញ្ចឹងហើយគេដាស់តឿនយើងដើម្បីឲ្យយើងភ្ញាក់ពីប្រលឹមចាប់បានទៅធ្វើការកុំឲ្យខ្ជិលអូខេអូអូទី4ដោយសារតែគ្មានពេលណាអំណោយផលល្អដូចពេលជិតភ្លឺនោះទេព្រោះពេលព្រឹកបរិស័ទច្បាស់ជាជាប់ជើងជាប់ដៃនិងកិច្ចការងារផ្សេងៗដល់ពេលថ្ងៃជាប់រវល់នឹងការរកស៊ីហើយពេលងាចហត់នឿយនឹងការងារច្បាស់ជាស្ដាប់ធម៌មិនចូលចំណែកឯពេលប្រលប់ត្រូវការសម្រាកព្រោះអស់កម្លាំងដូច្នេះពេលដែលល្អបំផុតគឺជាពេលជិតភ្លឺនេះឯងNice. បន្ទាប់ពីសេចក្តីអធិប្បាយមកខាងលើនេះយើងឃើញថាបរាភវសូត្រពិតជាមានអត្ថន័យជ្រាលជ្រៅនិងគ្រប់ជ្រុងជ្រោយក្នុងការអប់រំមនុស្សឲ្យយល់ពីអ្វីដែលហៅថាសេចក្តីវិនិច្ឆ័យនិងអ្វីជាហេតុនាំឲ្យវិនិច្ឆ័យអន្តរាយដល់ជីវិតបើយើងទាំងអស់គ្នាអាចយល់និងអាចជៀសបាននៅសេចក្តីវិនិច្ឆ័យទាំង12ប្រការនេះជីវិតយើងហាក់ដូចជាមិនមានសេចក្តីវិនិច្ឆ័យណាផ្សេងទៀតឡើយហើយពេលដែលប្រសើរបំផុតដើម្បីឲ្យអវាទនេះចូលក្នុងសតិអារម្មណ៍របស់ជនានាអ្នកជននោះគឺមានតែការសោតនៅពេលម៉ោង4ឬម៉ោង5ទៀបភ្លឺនេះឯងបាទបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទដាក់ដបដាក់ដបដាក់ដបច្រកទឹកទុកផឹកយើងខ្ជិលទិញអូរបស់គេឲ្យប្រើយើងមិនចេះប្រើគេសាំងសងមកទុកឲ្យយើងផឹកហ្នឹងខ្លែអីតាខ្ពស់ទីអីអូហើយខ្ពស់មិនចេះអស់ប៉ុណ្ណាបានណា